ជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះខំសានសុនសាក់ខ្ញុំមកពីក្រុម SV1 ថ្ងៃនេះខ្ញុំសូមមកធ្វើបច្ចេកតែលោកគ្រូបានតម្រាក់ឲ្យធ្វើពាក់ព័ន្ធជាមួយនឹង ACP ASA និង SSTP អញ្ចឹងជាដំបូងខ្ញុំសូមចូលទៅកាន់Gmail ខ្ញុំដែលបាន remote ពី server របស់ខ្ញុំចូលមកហើយអញ្ចឹងជាដំបូងខ្ញុំសូមបង្កើតជា user សិនជា sudo add user u scp passwordតែឥឡូវបន្ទាប់ពីខ្ញុំបានបង្កើតទៅលើដំបូងនេះគឺខ្ញុំបង្កើតទៅលើ ACP ឥឡូវបន្តទៀតខ្ញុំសូមបង្កើតទៅលើ ASA password file បន្តមកទៀតចុងក្រោយ SSTP enter មក password អូខេឥឡូវតើខ្ញុំបានបង្កើតហើយខ្ញុំសូមបង្រៀន file ទៅមើលសិន pgen grep e USA USCP USSTP អូខេអញ្ចឹងខ្ញុំបានបង្កើតរួចហើយគឺមាន ACP ASA និង SSTP អញ្ចឹងបន្តមកទៀតខ្ញុំសូមចូលទៅកាន់ ASA ហើយបន្តមកទៀតខ្ញុំសូមបង្កើត key វាមួយគឺដើម្បីឲ្យយើងងាយស្រួលចូលក្នុងការប្រើវានៅពេលក្រោយយើងមិនចាំបាច់ប្រើ command ពេលឆ្ងាយទេអញ្ចឹងយើងត្រូវឲ្យ command sa .pgen អូខេតមកយើង set up ឈ្មោះវាគឺ sv1.keygen s1.key មកទៀតខ្ញុំចុច enter ឥឡូវខ្ញុំសូម ls ទៅមើល permission របស់វាហើយទៅ l grep sv1.key អញ្ចឹងនេះគឺជា permission របស់ sv1.key ដែលខ្ញុំបានបង្កើតមកហ្នឹងនេះទៅលើ sv1.key គឺមានតែread ហើយនឹង write ហើយនៅខាងក្រោមគឺយើងមានសិទ្ធិ significant ដែរអញ្ចឹងបន្ទាប់ពីខ្ញុំបានបង្កើតទៅលើ user រួចហើយអញ្ចឹងខ្ញុំត្រូវការ copy ទៅលើ user ដែលខ្ញុំបានបង្កើតមកហ្នឹងឈ្មោះដែលខ្ញុំបានបង្កើតហ្នឹងគឺ sv1.key ហ្នឹងដើម្បីទៅគ្រប់ user ដែលខ្ញុំបានបង្កើតមិញមានដូចជា user ACP user ASA user SSTP អញ្ចឹងទៅអញ្ចឹងខ្ញុំសូមវាយ command ដើម្បី add វាចូលមួយគឺ ASA
copy ดอก id ดอก i ic1 ดอก key ดอก pub ទៅកាន់ដំបងចូលទៅ uscp add 192.168.0.113 ok แล้วតបខ្ញុំបានបែកមកហើយជួយ enter yeah password អូខេឥឡូវខ្ញុំបាន copy វាចូលទៅក្នុងICP ហើយឥឡូវសូម copy ចូលទៅកាន់ SSH password អូខេមួយទៀត SSTP password ហើយបន្តមកទៀតខ្ញុំនឹងធ្វើការមកបង្កើតទៅលើ folder មួយនៅក្នុង ASA ហ្នឹងយើងត្រូវបង្កើត folder នៅគ្រប់ user យើងបានបង្កើតមកហ្នឹងមានដូចជា ASA ICP SSTP ហ្នឹងតែឥឡូវដំបូងខ្ញុំសូមបង្កើតទៅលើ ASA មុន mkd mkd ទៅមក /sv1 មកខ្ញុំ type ទៅលើ sv1 ហើយខ្ញុំបង្កើត file មុនខ្ញុំបង្កើតជា directory sv1 ហើយឥឡូវបង្កើតជា file វិញម្ដង file 1 dot ok ទៅមកខ្ញុំអីវាមើល la ដកមានអីដល់ la ទឹកកើទឹក sv1 អញ្ចឹងគឺឃើញ file ទាំង3ខ្ញុំបានបង្កើតមិញនេះគឺមានឈ្មោះថា file 1.ok file 2.ok និង file 3.ok អញ្ចឹងបន្តមកទៀតខ្ញុំធ្វើការ edit វាដើម្បីយើងងាយស្រួលក្នុងការប្រើ comment អញ្ចឹងដើម្បីយើងបង្កើតជា alias វាបានយើងត្រូវចូលទៅកាន់ sh អត់ទេចូលកាន់ vim ទៅទឹកមួយ /pass អសឥឡូវខ្ញុំវាយ comment 30ផ្លេចញ៉ាំដកមួយអូខេឥឡូវបន្ទាប់ពីខ្ញុំចូលបានមកដល់នេះហើយយើងត្រូវដាក់ alias វាអញ្ចឹងបន្ទាប់ពីវាបានយើងថា insert ហើយខ្ញុំត្រូវ insert វាបន្ថែមឥឡូវខ្ញុំត្រូវវាយ comment alias វាតែឥឡូវខ្ញុំវាយ alias វា alias sv1 asa smile sa dot I
slash sh slash sp1 key ហើយទៅកាន់USSXមកដល់2.68.0.13 អូខេឡើយនេះហើយអញ្ចឹងមួយទៀតទៅលើ alias sp1 scp ស្មើ scp.i ទៅទឹក slash asa slash sp1.key all ទៅទឹកមួយទៀតទៅមក path ដែលយើងទៅដាក់គឺ sp1 slash កាយទៅមកទៅនេះ path ដែលយើងត្រូវ copy ចេញមកចូលមកទៀត path យើងត្រូវធ្លាក់ចូលគឺ scp bài slack now sv1 sstp smart tomorrow sstp I tetap là sv1 or rsx slash sv1.key từ path USSTP mà rồi học 7 số cho mà rồi đọc bài tập món còn lại SS ok ở lớp top nhưng bạn add từ alias về rồi hỏi chân ngâm cell viết WQ là bắt đầu tiếp xong bài comment đó là xóa cho mình cho bài cháu đúng xóa hay base RC chẳng bắt đầu bây giờ bàn vài từ là so base RC hỏi chẳng xong thời ca test từ là common alias là nhóm bàn setup hai mươi nhấn từ sv1 sa chẳng cứ khơi tha vi cho mà can
ASA របស់ SV1 ដែលខ្ញុំបានដាក់ link វានឹងហើយអញ្ចឹងមួយទៀតខ្ញុំសូមចូលទៅកាន់បន្តទៀតគឺ SV1 SCP ខ្ញុំសូម exit សិនអូខេដល់មកSV1 SCP អញ្ចឹងទៅលើ comment ដែលខ្ញុំបានធ្វើមិញគឺវាបានដំណើរការហើយទៅលើfile ដែលខ្ញុំដាក់ឈ្មោះថា SV1 SCP គឺវាបាន transfer ទៅលើ file ដែលខ្ញុំមាន3មិញហើយគឺមានជា file 1 file 2 និង file 3អញ្ចឹងខ្ញុំសូម exit ចេញមួយទៀតហើយទៅលើចុងក្រោយតែឥឡូវចុងក្រោយគឺខ្ញុំសូម login ចូលទៅកាន់ SSTP អញ្ចឹងខ្ញុំវាយ comment ដែលខ្ញុំបាន set up ហ្នឹងគឺ SV1 SSTP អូខេអញ្ចឹងយើងចេញពាក្យថា SSTP ខាងក្រោមហើយអញ្ចឹងការបង្ហាញនឹងធ្វើរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេក៏សូមអរគុណលោកគ្រូដែលបានទស្សនាវីដេអូនេះរហូតដល់ចប់